ផ្លូវចូលរូងភ្នំកន្លែងមាននេះតែតង្ហាលឲ្យប្រកាន់ដៃដាក់រួចហើយបងប្អូនអរគ្នានេះប្រកាន់ដៃចដាលធំឡើងទៅលើតែពីក្រោមអញ្ចឹងក៏ស្អាតដែរមិនបាច់ចាំដល់លើទេបងប្អូនអរគ្នាណាផ្លូវហ្នឹងយើងអាចដើរជុំវិញបានណាផ្លូវវាល្វឹងតែម្ដងស្ពានព័ទ្ធជុំវិញបាទអញ្ចឹងដូចពុកម៉ែបងប្អូននិយាយតាដឹងហើយនេះកន្លែងនេះគឺមានធ្វើជារូងភ្នំនៅខាងក្រោមមួយមានរូបនាគរូបអីនោះហើយកន្លែងនេះគឺប្រកាន់ដៃកៅអីគឺរួចរាល់ហើយណាបាទសោះស្អាតមែនទែនពណ៌ទឹកមាសណា បាទនោះគឺផ្លូវចូលកន្លែងរូងភ្នំទៅខាងក្នុងនេះបាទចូលទៅខាងក្នុងហើយប្រកាន់ដៃប្រកាន់អីហ្នឹងគឺថាបានដាក់រួចរាល់ហើយបដោះដៃប៉ុន្តែមិនតាន់ធ្វើហើយហ្មងទេគឺទៅតែបដោះឲ្យបានប៉ុណ្្នឹងទេអញ្ចឹងកន្លែងនេះគឺមានផ្ទៃអូមួយបាទជាអូចំណងកហ្នឹងជាប់នឹងសបោត្រីមែនតែនតែម្ដងដោយសារកន្លែងនេះមានការដាក់ផ្លាកនោះឃើញទេផ្លាកហាមនិសានិសាត្រីបងប្អូនបាទ ចឹងហើយត្រីច្រើនមែនទែនកន្លែងនេះហើយថ្ងៃនេះខ្ញុំនាំពុកម៉ែបងប្អូនយាយតាយើងជួយមើលកន្លែងហ្នឹងអត់ទាន់រីងទឹកទេខែនេះហើយរដងខែហ្នឹងគឺរីងអស់ហើយបាទរីងស្ងួតអស់ហើយឥឡូវនេះជួរខាងនេះមានដើមឈើដើមអីអមជុំវិញចឹងទៅបាទទស្សនភាពនៅកន្លែងនេះហើយជាងពងផ្សារដែកធ្វើប្រកាន់ដៃនេះ ដាក់សាក្រោយចូល ចឹងដើមឈើរហូតទៅហើយមានកៅអីមានអីបែបពុកម៉ែបងប្អូនអាចអង្គុយលេងបាននោះគឺជាទីតាំងកន្លែងប្រាសាទតម្កល់ជួងបងប្អូនអរគ្នាហើយកន្លែងនេះមានដើមឈើមានអីច្រើនដែរប៉ុន្តែមិនទាន់រួចរាល់អស់ទេអញ្ចឹងកៅអីនេះបាទអាចអង្គុយលេងបាននេះជួរនឹងទៅមុខរហូតទៅគឺចំជាមួយនឹងទីតាំងតម្កល់ជួងតែម្ដងចិត្តរួចរាល់ហើយឃើញថាបានច្រើនមែនទែនតែម្ដងហើយក៏មានដើមត្នោតមានអីនេះ ហោហែតាមផ្លូវហ្នឹងរហូតជួរនេះដើរទៅដល់អឺកន្លែងហ្នឹងអស់កម្មចដាមួយនេះផ្ទៃជួងបាទកន្លែងដាក់ជួងនេះដាក់លៀកដាក់អីរួចរាល់ហើយបានច្រើនហើយនេះបរិវេណខាងនេះអាកន្លែងនេះនាគនេះរូបនេះហើយនេះផ្ទៃខាងក្នុង នោះដបូលអីក៏រួចរាល់បានច្រើនដែរពាក់ព័ន្ធជាមួយដបូលអញ្ចឹងបរិវេណនៅកន្លែងនេះពីមួយថ្ងៃទៅមួយថ្ងៃគឺថាកាន់តែស្អាតទៅស្អាតទៅតែម្ដងនៅកន្លែងនេះមើលទៅអានេះបើយើងមើលចំពីខាងមុខណាកន្លែងរូបនាគនេះយើងមើលផ្ទៃខាងមុខនេះបាទផ្ទៃខាងមុខនោះដបូលខាងលើមិនទាន់ហើយអស់ទេនេះអញ្ចឹងបរិវេណនេះអូអស់តោះណាហើយផ្ទៃក្រោមនេះក៏ក្រាលថ្មម៉ាត បាទបានច្រើនដែរនេះជួននេះអញ្ចឹងចេញពីកន្លែងនេះមកយើងមានស្ពានស្ពានឆ្លងមួយខ្សែដែរនេះនៅទីតាំងនេះមកលុបទៅឆឹងតែម្ដងបាទមកដល់កន្លែងនេះគឺមកលុបហើយមានការស្រោចស្មៅក្រោចឆ្កាអីយ៉ាងល្អស្អាតតែម្ដងបាទមានអ្នកថែសាសួនមានអីត្រឹមត្រូវកន្លែងទីតាំងមួយនេះ ហើយទឹកនេះក៏សម្បូរដែរណានៅទឹកនៅពេញអូឡើយទេអត់តន់រីងទេខែនេះហើយរដងវិញបាទមករីងហួតហាងហួតហែងហើយបាទនេះខាងសួនច្បារបាទកន្លែងកលព្រះពុទ្ធរូបពីរព្រះអង្គបាទពុទ្ធរូបពីរព្រះអង្គនៅកន្លែងហ្នឹងឯងហើយមានផ្លូវចូលកន្លែងនេះបាទយ៉ាងតិចហ្មងនេះបាទនេះ ហើយកន្លែងនេះយាយតាដែលគាត់ជួយមកគឺគាត់តែងតែមកស្រង់នៅព្រះពុទ្ធរូបកន្លែងនេះតែសារកន្លែងស្រង់ព្រះពុទ្ធរូបគឺអត់ទាន់ហើយទេអញ្ចឹងហើយគឺស្រង់ព្រះពុទ្ធរូបនៅកន្លែងនេះសិនបាទដំរីហើយនឹងព្រះពុទ្ធហ្នឹងគឺហាបាទព្រះអង្គជោគជោគរាល់ថ្ងៃតែម្ដងដោយសារពុទ្ធបរិស័ទយើងគាត់ជួយមកហោហែហើយតែងតែមកគោរពបូជាមកស្រង់នៅព្រះពុទ្ធរូបនៅកន្លែងនេះហើយកន្លែងនេះក៏ត្រជាក់ល្អដែរ បាទមានដើមផ្កាដើមប្រទាលដើមអីយ៉ាងហោហែតែម្ដងអញ្ចឹងយើងចេញមកចេញតាមនេះមកដល់អូហើយយើងធ្វើការដើរតាមផ្លូវទៅ បាទនោះខាងស្រីស្អាតធ្វើស្មៅនេះទៅត្រង់រហូតទៅនេះនេះខាងអ្នកបោចស្មៅកាត់ទេហ៎មិនបានកាត់ចឹងកាត់តែងែងសិនណាមកវាដោះវិញហ៎អូអានេះតំដាំណោះអូបាទនេះអ្នកកាត់ស្មៅដើម្បីឲ្យវាមានកម្លាំងបឺតទឹកណែសិតតែអ្នកសិតធ្វើដៃគាត់នេះឡើងខៀវសម្ងាត់ការគ្រប់កន្លែងអូនោះគេលាបថ្នាំព្រួញហ៎ព្រួញផ្លូវបំបែកជា4បាទហ្នឹងគឺជាផ្លូវទីតាំងផ្លូវបំបែកជា4ដែលគាត់ធ្វើការលាបបាទលាបថ្នាំលាបលាបបានច្រើនហើយកន្លែងនេះបាទគ្រប់ជ្រុងទាំងអស់តែម្ដងឲ្យតែមានកន្លែងផ្លូវបត់ហ្នឹងគឺពួកគាត់អ្នកលាបបាទលាបថ្នាំហើយនេះដើមច័ន្ទនេះបងប្អូននិយាយតាគ្នាពីដើមប៉ុនប៉ុណ្ណានៃនេះឃើញទេបាទពីដើមធំធំណាចឹងលើកគាត់ហើយមកកន្លែងទៀតហើយអញ្ចឹងផ្លូវនេះចិត្តហើយអស់ហើយនៅសល់តែគំនូសទេបាទនៅសល់តែការចាក់គំនូសទេបាទបាញ់ម៉ូតបាញ់ម៉ាកអីចឹងទៅអានេះកម្ដៅរហូតនេះអូឆេះរហូតអញ្ចឹងកន្លែងស្ងៀមបន្តិចដោយសារតែនេះហ៎អឺគេហៅថាជ័របាទនេះជ័រដែលគេបាញ់មិញហ្នឹងមិនទាន់ហើយឥឡូវបាញ់រួចហើយនេះហើយនេះបរិវេណកន្លែងឆ្លាក់នៅក្រែបាទក្រែទេសនាបរិវេណកន្លែងឆ្លាក់ក្រែបែបនេះឯងនេះគឺបរិវេណផ្លូវបែកជា4នេះគឺដំណើរការបានប៉ុណ្ណឹងហើយកន្លែងនោះគឺកន្លែងក្រែទេសនាក្រែទេសនានេះគឺមិនទាន់រួចរាល់ទេទៅបានប៉ុណ្ណេះទេប្រហែលប៉ុណ្ណេះតាមគ្នាហើយខាងនោះសាលាវិបស្សនាសាលាវិបស្សនាបានប៉ុណ្ណេះអញ្ចឹងខាងនេះក៏ចាក់ដែរចាក់កន្លែងទីតាំងផ្សេងៗហ្នឹងអញ្ចឹងនេះកន្លែងធ្វើនៅចែកដីបាទមានថ្មបាយក្រៀមមកអីច្រើនមែនតើតែម្ដងហើយអឺផ្លូវទៅមុខនោះគឺទៅត្រង់ចំជាមួយនឹងស្ពានថ្មថ្មីហើយបើយើងទៅខាងនេះគឺចំជាមួយនឹងសួនបាទសួនដែលស្រស់បំព្រមតែម្ដងហើយគឺមានការស្រោចផ្កាស្រោចអីច្រើនមែនតើនៅទីតាំងកន្លែងនេះនោះដោយសារតែបងបងក៏ស្រោចរាល់ថ្ងៃហ៎បាទក៏ស្រោចទឹករាល់ថ្ងៃអញ្ចឹងហើយគឺថាពណ៌ធម្មជាតិតែម្ដងចាប់ពីហ្នឹងទៅបាទគឺមានដាំស្មៅដាំផ្កាដាំអីច្រើនមែនតើបាទបរិវេណនេះអញ្ចឹងកន្លែងនេះគេហៅថាកោះកោះផ្លោកបាទកោះកោះផ្លោកនេះសិតដើមស្មៅអញ្ចឹងកន្លែងនេះមានដើមត្នោតមួយបាទមានដើមត្នោតមួយអាមានដើមត្នោតអីទុកត្នោតបាទទុកត្នោតនេះទុកត្នោតអឺធ្លាប់ម្ដងថតតាដ្រូនថ្ងៃនេះថតទូរស័ព្ទទៅនេះស្អាតទៅណាបាទបរិវេណផ្ទៃកន្លែងនេះហើយនោះទុកត្នោតនៅខាងក្រោមនោះឃើញទេបងប្អូននិយាយតាបាទបរិវេណកន្លែងនេះស្អាតណាបងប្អូនទាំងគ្នាណាស្អាតមែនតើបាទចឹងវីដេអូនេះខ្ញុំបិទបញ្ចប់ប៉ុណ្ណឹងទៅចុះអរគុណច្រើនមែនទែនពុកម៉ែបងប្អូនយាយតាសម្រាប់ការតាមដានទស្សនាវីដេអូនេះពីដើមដល់ចប់។